ចាសូមជម្រាបសួរអ្នកម៉ាក់លោកប៉ាថ្មីថ្មោងទាំងអស់គ្នាឲ្យដឹងអត់ថាខ្លួនឯងនៅពេលដែលមានកូននៅពេលដែលកូនកើតមកតើយើងត្រូវថែទាំទៅរួចដូចម្តេចនៅពេលដែលគាត់ក្រោយសម្រាលសួស្តីម្ដងទៀតអ្នកខ្ញុំវិជ្ជាបណ្ឌិតលំចាន់នៃរដ្ឋជាវិជ្ជាបណ្ឌិតឯកទេសផ្នែកសង្គមនិងរោគស្ត្រីហើយក៏ជាអគ្គនាយិកានៃមន្ទីរសម្រាប់ព្យាបាលនិងសង្គមឯកទេសថ្ងៃនេះខ្ញុំចង់ជម្រាបទៅម៉ាក់ប៉ាទាំងអស់គ្នាជាពិសេសលោកម៉ាក់អ្នកប៉ាដែលគាត់ទើបសម្រាលកូនថ្មីថ្មីគាត់ត្រូវដឹងថាតើនៅពេលដែលទារកកើតមកគ្រូពេទ្យគេធ្វើអីខ្លះសម្រាប់កូនរបស់គាត់អញ្ចឹងត្រូវដឹងថាពេលដែល baby កើតមកគឺគ្រូពេទ្យនឹងធ្វើការពិនិត្យសរីរាង្គរបស់កូនយើងថាតើគាត់មានដៃជើងគ្រប់គ្រាន់អត់ការអញ្ជក់របស់គាត់មិនការជុះរបស់គាត់មិនការបត់ជើងតូចរបស់គាត់មិនហើយក្នុងនាមយើងគឺជាម្ដាយឪពុកតើយើងគួរធ្វើដូចម្ដេចទៅលើកូនរបស់យើងអញ្ចឹងយើងត្រូវមានធី4ដែលយើងត្រូវដឹងទី1គឺការវាស់កម្ដៅរបស់កូនទី2គឺការតាមដានមើលទៅលើកូនរបស់យើងតើគាត់មានបត់ជើងតូចបត់ជើងធំដូចម្ដេចទី3ការផ្ដល់ទៅលើការញ៉ាំរបស់កូនរបស់យើងហើយទី4គឺការគេងរបស់កូនរបស់យើងអញ្ចឹងខ្ញុំនិយាយពីទី1វិញនៅក្នុងការវាស់កម្ដៅយើងត្រូវមានតាក់មួយម៉ែត្រមួយនៅក្នុងការវាស់ដែលតាក់មួយម៉ែត្រនោះត្រូវដឹងថាសីតុណ្ហភាពប៉ុណ្ណាដែលជាសីតុណ្ហភាពធម្មតារបស់ទារកអញ្ចឹងនៅក្នុងការវាស់តាក់មួយម៉ែត្រយើងមានតាក់មួយម៉ែត្រសម្រាប់ដាក់នៅក្នុងក្លៀកតាក់មួយម៉ែត្រសម្រាប់ដាក់នៅក្នុងមាត់ឬមកតាក់មួយម៉ែត្របាញ់តាក់មួយម៉ែត្រដាក់នៅក្នុងក្លៀកពេលដែលយើងវាស់ទៅឧទាហរណ៍វាស់មកចេញលេខ37ត្រូវបូកកន្លះទៀតមានថា37កន្លះអញ្ចឹងទារកដែលក្តៅខ្លួនគឺនៅពេលដែលសីតុណ្ហភាពរបស់គាត់លើសពី37អង្សាសេកន្លះចា៎អញ្ចឹងពេលនោះត្រូវជម្រាបទៅដល់គ្រូពេទ្យថាកូនខ្ញុំមានក្តៅខ្លួនហើយតែបើសិនជាយើងបាញ់នៅសៀតកាឬដាក់ក្នុងមាត់យើងអត់បូកទេវាស់ប៉ុណ្ណាគឺប៉ុណ្ណឹងហើយមួយទៀតទារកគឺត្រូវការផ្ដល់នៅអាហាររូបត្ថម្ភទៅកាន់គាត់តាមរយៈការបំបៅដោះកូននៅទឹកដោះរៀងរាល់2ទៅ3ម៉ោងម្ដងអញ្ចឹងការបំបៅគឺជាកត្តាមួយយ៉ាងសំខាន់មែនតើដែលលើកទឹកចិត្តឲ្យបំបៅនៅក្នុងរយៈពេល6ខែដំបូងដល់មានការ add on ទៅលើទឹកឡើងការគេងរបស់កូនយើងត្រូវដឹងថាអ្នកខ្លះគាត់តែងតែខ្វល់ខ្វាយកូននឹងគេងគ្រប់គ្រាន់អត់អញ្ចឹងកូនអត់មានអីទេកាលណាគាត់បៅបើគាត់បៅទឹកដោះហើយគាត់ត្រូវជុះអញ្ចឹងបៅទឹកដោះគឺការជុះវាញឹកញាប់ជាងការបៅទឹកដោះគោបៅដោះគោមួយថ្ងៃអាចជុះត្រឹមតែ2ដងអីទេសម្រាប់ការបៅដោះអាចជុះញឹកជាងហ្នឹងអញ្ចឹងយើងតាមដានទៅលើការជុះការបត់ជើងតូចសម្រាប់ការគេងនៅក្នុងទារកពី0ទៅ6ខែការគេងរបស់គាត់នឹងមានការកន្ត្រាក់អញ្ចឹងកុំច្រឡំថាអូការគេងរបស់កូនខ្ញុំដោយសារតែកូនខ្ញុំមានអីម្លងមានអីម្លេងគឺអត់ទេគឺជាច្បាប់ធម្មជាតិរបស់ទារកនៅពេលដែលគាត់គេងនោះគាត់អាចនឹងទ្រាក់ហើយយើងតែងតែឃើញពេលខ្លះ baby ទួយគាត់គេងហើយគាត់អញ្ញមតែចាស់គាត់តែងតែហៅថាមេបាយលួងអញ្ចឹងសម្រាប់ទារកក្រោយសម្រាលសូមពិនិត្យនៅលើសញ្ញាទាំង4នេះដើម្បីថែទាំសុខភាពកូននេះឲ្យបានល្អកុំភ្លេចមកក្តៅខ្លួនកុំភ្លេចជម្រាបទៅដល់គ្រូពេទ្យចាសសូមអរគុណ